សនិកជនបរិសុទ្ធជាតិចិនម្នាក់បានបើករថយន្តក្នុងល្បឿនលឿនមិនប្រុងប្រយ័ត្នក៏ជ្រុលចង្កូតទៅបុកនឹងម៉ូតូបណ្ដាលឲ្យមនុស្សម្នាក់ស្លាប់និងមនុស្សម្នាក់ទៀតរងរបួសធ្ងន់ធ្ងរហេតុការណ៍មួយនេះបានកើតឡើងនៅចំណុចមុខសាលាចំការកស៊ូក្នុងភូមិមួយសង្កាត់មួយក្រុងព្រះសីហនុខេត្តព្រះសីហនុនាយប់ថ្ងៃទី31ខែឧសភាឆ្នាំ2023តាមប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនកើតហេតុគេបានឃើញម៉ូតូមួយគ្រឿងបើកដប់គ្នា2នាក់ក្នុងទិសដៅពីលិចទៅកើតរហូតមកដល់ចំណុចកើតហេតុបានបត់ឆ្វេងបំរុងឆ្លងផ្លូវតែភ្លាមនោះក៏មានរថយន្តមួយគ្រឿងពណ៌សម៉ាក BMW បើកបរក្នុងទិសដៅពីកើតទៅលិចក្នុងល្បឿនយ៉ាងលឿនបានបុកពេញទំហឹងបណ្ដាលឲ្យម៉ូតូជន់រងគ្រោះគៀបជាប់ក្រោមរថយន្តឯជន់រងគ្រោះទាំង2នាក់ខ្ទាតផ្លោមជាង10ម៉ែត្ររំលងខឿនពុះចៃត្រង់ផ្លូវបណ្ដាលឲ្យជន់រងគ្រោះម្នាក់បានស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុនិងម្នាក់ទៀតរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យសូមជម្រាបថាបន្ទាប់ពីជនជាតិចិនរូបនោះបង្កហេតុរួចហើយក៏បានបើករថយន្តចូលក្នុងសាលាក្រុងព្រះសីហនុដែលចតនៅខាងមុខអគារអធិការក្រុងតែម្ដងចតុរទេសនិកជនគួរបញ្ជាក់ផងដែរថាជុំវិញករណីនេះសមត្ថកិច្ចពុំទាន់បញ្ជាក់អំពីអត្តសញ្ញាណជនជាតិចិនដែលជាអ្នកបើករថយន្តនៅឡើយទេដោយពេលនេះសមត្ថកិច្ចកំពុងឃាត់ខ្លួនជនសង្ស័យនៅក្នុងសាលាក្រុងព្រះសីហនុ